ជំរាបសួរបង បាទនេះសួរ បងបងមានឈ្មោះអីដែរបង? ខ្ញុំឈ្មោះកក្កដា។ នៅទីនេះគេហៅភូមិឃុំអីដែរបង? នៅហ្នឹងគេថាភូមិខ្សែត ឃុំខ្សែត ស្រុកកំពង់រោ ខេត្តស្វាយរៀង។ បងចង់ដឹងថាមុននឹងបងប្រើផលិតផល Nacosi នេះ បងមានបញ្ហាអាឡែស៊ីអីដែរបង? លាក់ស៊ីច្រមុះបង។ បងអាឡែស៊ីច្រមុះបងហ្នឹងចេះតែធ្វើទុកមិនដែរបង កាលបងមិនទាន់ប្រើហ៎? វាចេះតែឈុលច្រមុះក្តាស់ ចេះដេកហូរទឹកភ្នែកអញ្ចឹង។ ភ្នែកមានធ្វើទុកអីទៀតដែរ លមាស់ភ្នែក លមាស់តិចអីដែរបង ក្អកអីជាប្រចាំ មានហូរស្បោអីដែរ? បាទ មានហូរស្បោដែរ។ មានហូរស្បោ? បាទ។ បងហើយបងប្រើផលិតផល Nacosi ហ្នឹង បងប្រើប្រហែលថ្ងៃឬអស់ប្រហែលគ្រាប់បងដឹងពីប្រសិទ្ធភាពបង? ខ្ញុំប្រើហ្នឹងដូចជាមួយអាទិត្យដឹងពីលទ្ធផល។ អូ បងប្រើមួយអាទិត្យដឹងលទ្ធផល។ បាទ។ បងប្រើដឹងលទ្ធផលហ្នឹងថាធូរទៅលើអីខ្លះបង? ប្រើបានមួយអាទិត្យហ្នឹងចាប់ដើមវាលែងឈួលច្រមុះ រហូរទឹកភ្នែក ហើយរក្តាស់ហូរស្បោអញ្ចឹងបង។ បាទ អាហ្នឹងធូរអស់ហើយអញ្ចឹងបង? បាទ។ ហើយបងប្រើអស់ប៉ុន្មានកំប៉ុងហើយបង? អស់មកកំប៉ុង។ អូ អស់មកកំប៉ុងបានធូរបានជាច្រើនអញ្ចឹងហ៎បង? បាទ។ បងហើយពីមុនមកបងធ្លាប់ប្រើផលិតផលអីផ្សេង ឬក៏ធ្លាប់ទៅពិនិត្យអីដែរបង? អត់ដែរផងបង។ អត់ដែរទេ ទឹមប្រើផលិតផល Nacosi ទៅបងបានធូរបានជាអញ្ចឹងហ៎បង? បាទ ទឹមប្រើមកជា។ អញ្ចឹងបងសូមបងជួយបញ្ជាក់ម្ដងទៀតមើលបងថាបងប្រើ Nacosi ហ្នឹងអស់មកកំប៉ុងហ្នឹងបងជាទៅលើអីខ្លះអញ្ចឹងហ៎បង? ក្អកក៏ខ្ញុំអាសាក្អកដែរ តាំងពីហូបណាកូស៊ីទាំងមកវាលែងសូវលែងក្អកតែម្ដងបង។ បាទ លែងក្អក បាត់ឈួលច្រមុះបាត់អីចឹង? ឈួលច្រមុះ ហូរទឹកភ្នែក ហ្នឹងបាត់អស់ហើយបង? បាទ។ ឥឡូវបងហូបអីផ្សេងផ្សេងទៅមានធ្វើទុកអីដែរបង? អត់មានទេបង។ អញ្ចឹងបងហូបទឹកកកឬក៏ហូបគ្រឿងផ្អាប់អីអត់មានធ្វើទុកទេ គ្រឿងសមុទ្រអី? អត់ផងបង អត់ធ្វើទុក នេះជាគ្រឿងសមុទ្រទឹកកកហ្នឹងបង បើមុនហូបអត់បានទេ។ ក៏មុនហូបអត់បាន វាចេះតែឈួលក្តាស់ចឹងហ៎បង? បាទ។ អញ្ចឹងអរគុណច្រើនបងសម្រាប់ការចែករំលែក។ ជាចុងក្រោយបងមានពាក្យពេចន៍អីផ្ដាំទៅពុកម៉ែបងប្អូនដែលមានបញ្ហាអាឡែស៊ីដូចបងអញ្ចឹង ឲ្យគាត់ងាកមកប្រើផលិតផល Nacosi ឲ្យបានធូរបានជាដូចបងអញ្ចឹងណា? ណាកូស៊ីល្អសម្រាប់អ្នកដែលមានបញ្ហាលាក់ស៊ី បាទ លាក់ស៊ីច្រមុះដូចខ្ញុំជាដើម ប្រើទៅវាធូរឃើញលទ្ធផលលឿន រយៈពេលមួយអាទិត្យគឺដឹងលទ្ធផលច្បាស់មែន។ ហើយជាទៅលើអីខ្លះបង ជួយប្រាប់ពុកម៉ែបងប្អូនយើងណា? បាទ ជាទៅលើលាក់ស៊ីច្រមុះ បាត់ក្តាស់ បាត់ឈួលច្រមុះ ហូរស្បោ ហូរទឹកភ្នែក ហើយក្អក។ បាទ ហើយគេងលក់ស្រួល? បាទ គេងលក់ស្រួល។ បាទ ត្រូវសិនតិចត្រូវអីលែងធ្វើទុក ហូបតិចអីលែងធ្វើទុកហ៎បង? បាទ លែងធ្វើទុកសោះទៅ។ បាទ អញ្ចឹងអរគុណច្រើនបងសម្រាប់ការចែករំលែកបង អរគុណច្រើនបងបាទ។